ពួកយើងខ្ញុំរស់នៅក្នុងប្រទេសកាណាដាយើងខ្ញុំបានដល់ប៉ុណ្ណឹងមានដល់ប៉ុណ្ណឹងព្រឹកព្រឹកឡើងបង្ហោះចូលក្នុង YouTube ដល់ពេលល្ងាចនេះបងអរជោគក្នុងយូធូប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 ដល់ពេលល្ងាចនេះបងអរ
Mơ tầm đồ. Dạ. Tất tự xương mà.